បាទជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ដែលតែងតែនិយមតាមដានបានព័ត៌មានតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទបាទជាបន្តសូមជូននៅព័ត៌មានខ្លីមួយទៀតបាទក្រុមចំណងជើងថាធុងសំរាមសរុបចំនួន1671ធុងកំឡុងបោះសម្អាតសរុបចំនួន835អ្នកបាទនឹងត្រូវដាក់ពង្រាយក្នុងតំបន់សបាយភាពសម្រាប់ព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកប៉ុន្មានថ្ងៃខាងមុខនេះមកសាលារាជធានីភ្នំពេញបានប្រកាសនៅព្រឹកនេះថាសកម្មភាពពង្រាយធុងសំរាមថ្ងៃនេះចំពោះទីតាំងមានប្រជាពលរដ្ឋច្រើននិងបន្តពង្រាយនៅថ្ងៃស្អែកធុងសំរាមសរុបចំនួន1671ធុងនឹងត្រូវដាក់ពង្រាយក្នុងតំបន់សបាយភាពបាទជាមួយកម្លាំងបោះសម្អាតសរុបចំនួន835អ្នកសម្រាប់ព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកសូមបញ្ជាក់ថាព្រះរាជពិធីបានអនុមទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកប្រព្រឹត្តទៅនៅថ្ងៃទី21បានដល់ថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2018មកទស្សនានៅសកម្មភាពពង្រាយធុងទាំងអស់គ្នាពុកម៉ែបងប្អូនបាទនេះអំបរំរឿងសម្រាមអីពុកម៉ែបងប្អូនបាទហាមចោលប្រទេសផ្ដាសបាទក្រៅធុងបាទនេះបាទបាទសូមបញ្ចប់ព័ត៌មានត្រឹមតែប៉ុណ្ណេះបាទអរគុណសម្រាប់ការចំណាយពេលតាមដានទស្សនារបស់ពុកម៉ែបងប្អូនបាទចុងក្រោយកុំភ្លេចជួយចុច Subscribe ផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទអរគុណសូមជម្រាបលា